គូទី25បាទគូទី25នៅលេខរៀងបញ្ជីតែបើសម្រាប់ទូកខ្នាតវែងនេះគឺបាន7គូទី7បាទខ្សែទឹកខាងក្នុងទូកខ្នាតវែងខ្សែទឹកក្នុងពាក់ផ្លាកលេខ050រតនមង្គលពងពាយអណ្ដែតសែនជ័យបាទមកពីអង្គអំពើពីមជើព្រៃវែងខ្សែទឹកខាងក្រៅពាក់ផ្លាកលេខ058ព្រះទីនាងអាយ៉ាព្រះទីនាងព្រះទីនាងគឺមកពីព្រៃ7ហើយបាទលឿននៅតែប្រហែលគ្នានៅឡើយទេចាំមើលតែយ៉ាងម៉េចទៅហើយអូយក្នុងហើយក្នុងកំពុងអត់ដកហើយរតនសង្គមពងពីអណ្ដែតសែនជ័យមកពីបាទពីមជើព្រៃវែងណោះបាទមកឆ្ងាយព្រះទីនាងអើយមិនហើយបាទប៉ិនគ្នាបាទប៉ិនគ្នាណាអូអត់ទេក្នុងដកហើយក្នុងដកហើយក្នុងរតនសង្គមពងពីបានធ្វើការដកច្រើនខ្ទង់នេះដកឲ្យលឿនណាស់លឿនគឺលឿនយកតែមែនទេបាទក្រុមការងារអត្ថាធិប្បាយខ្ញុំច្បាស់អញ្ចឹងបើឃើញឈ្នះអញ្ចឹងខ្ញុំថាឈ្នះហ្មងបាទងាយស្រួលតែលើកនេះយើងមានរូបភាពយឺតអញ្ចឹងបាទឥឡូវយើងបន្តទស្សនាគូបន្តបាទសម្រាប់ទូកចៅនេះបាទគឺមកដល់គូទី27នេះគឺបាន7គូហើយបាទលេខរៀងសម្រាប់តែទូកចៅគឺ7គូហើយបាទទូកអ៊ំជាស្រ័យទូកអ៊ំស្រស់នឹងសង្ហាទូកចៅហ្នឹងអារម្មណ៍ឃើញបាទឃើញល្អបាទគេថាទូកខ្នាតអន្តរជាតិហ្នឹងបាទគេហៅសម្រស់មួយយ៉ាងទៅបាទទូកចៅនេះបែបបាទសង្ហាមួយយ៉ាងទៅដល់ពេលទូកងយើងនេះល្អគុណល្អតាំងពីដើមរហូតទៅដល់ចប់បាទអញ្ចឹងសម្រស់ផែននេះចែកដាច់ពីគ្នាល្អណាស់ឥឡូវយើងទៅគូទី25ព្រះទីនាងព្រែក7ក្រុងអរិយខ្សាត់បាទព្រែកទីនាងនេះបដូរមកខាងក្នុងឯកសន្តានពណ៌លឿងរបរចុងចង្វាពណ៌សចំណែកឯខ្សែទឹកខាងក្នុងខាងក្រៅសង្គមពងពាយអណ្ដែតសែនជ័យជើងទី1គាត់ធ្វើបានល្អណាស់គាត់ទទួលបានជ័យជំនះសម្រាប់ជើងទី2នេះក៏នៅតែបាទធ្វើបានឡើងល្អដូចគ្នាបាទសូមសរសើរចំណោះទូកបាទពងតែចាក់យោងដាច់ទូកបាទដាច់ហើយបាទទទួលបានជ័យជំនះហើយសម្រាប់ជើងទី2នៅតែទទួលបានជ័យជំនះជាបន្តគូបន្តទៀតក៏មកដែរបាទលោកគ្រូឥឡូវនេះមកឲ្យលឿនបន្តិចមកល្អដែរបាទដើម្បីឲ្យគូក្រោយហ្នឹងគាត់បន្តិចទៀតគាត់ឡើងមកចាប់ឆ្នោតដែរពេលដែលចប់ពីជើងនេះ top 10 ទាំង10បាទនឹងធ្វើការគូកងតរៈ